像塵沒掩蓋着前事，心鬼但是無言，流行亦沒辦法磨滅。層疊線索誰刪剪？淚來滴乾你潛藏那一面，收斂極盡人前，遺留着實證說明又開始。給推敲給推算，決意將推翻，疑惑靜待日後尋事實未晚。就地目的他，越走近越偏差，事實在分岔，重重謎團連環試態，千種心理見解，一種天理已在旁觀他。未及目的他，用實驗做推翻，沒漏洞偏差，仍能尋回來中間，可分析去拆解，怎解釋理性共情之間。គេមានរឿងនៅសមុទ្រមែនទេមិនក៏ត្រូវកប់លើកោះដាច់ស្រយាលហ្វាំងសឺឡុងត្រូវវេតទៅខាងក្រំពេកាជួយខ្លួនឯងមិនបានឆ្អឹងបាក់ចូលសួតធ្វើឲ្យគេស្លាប់ហ្វាំងសឺឡុងត្រូវកប់នៅកោះអាឡាំងសាទីនឹងជាកន្លែងកើតហេតុដំបូងមែនទេនៅថាអ្នកក្នុងជំរំអ៊ំទូផ្ទះនៅកោះឡាម៉ាគេជាណានៅមានកន្លែងសង្ស័យច្រើនណាស់អាចដែរទៅសួរមិត្តភ័ក្តិ3នាក់ដែរតែអ៊ំទូខាណូជាមួយនឹងជេឲ្យបានច្បាស់ធ្វើបែបនេះមានប្រយោជន៍បើកទូខ្ញុំលោកភ័យខ្លួនណាលោកសម្រាប់ជេមែនទេឆ្លើយអីត្រូវប្រយ័ត្នបន្តិចពិតជាមិនអីនោះទេខ្ញុំមិនអាចឲ្យគេស្លាប់បែបហ្នឹងទេអ្នកបើកឡានបុកគេឲ្យត្រូវហ្វ្រាំងតែខ្ញុំមិនឃើញមានស្នាមជន់ហ្វ្រាំងទេព្រោះតែអ្នកបើកតាំងចិត្តជន់ឲ្យលឿនហើយបុកពីក្រោយអ្នកស្លាប់បានន័យថានេះមិនមែនឧបទ្ទហេតុទូទៅតែជាក្តីប៉ុនប៉ងសម្លាប់ឯងផឹកទឹកក្តៅសិនទៅអ្នកស្រីចឹងពិតជាមិនអីទេណាខ្ញុំមិនអីទេពួកលោកសាកសួរហើយត្រូវរកឃាតករសម្រាប់ស្វាមីខ្ញុំឲ្យឃើញណាខ្ញុំចង់សួរថាអ្នកស្រីបានជួបជាមួយនឹងចឹងជាហួរនៅម៉ោងប្រហែលទៅម្សិលមិញប្រហែលជាម៉ោង5ល្ងាចពេលខ្ញុំមកដល់ផ្ទះបូវីក៏នៅក្នុងផ្ទះហើយបូវីធ្វើអីហ្នឹងអូនសម្លាញ់កុំអាននិយាយច្រើនអីឆាប់រៀបចំឲ្យបានចេញពីទីនេះជាមួយបងទៅគិតទៅណាហើយបងក៏មិនដឹងដែរទៅណាក៏បានដែរឲ្យតែចេញពីហុងកុងនេះមុខបងទៅត្រូវនឹងអីត្រូវគេដាល់ហ៎មិនក៏គេដាល់អើយបងត្រូវជីមដាល់បងប្រុសជេគេថាបងសម្លាប់ពូនប្រុសរបស់គេពួកយើងត្រូវតែប្រញាប់រត់សិនបើមិនទៅទីមុខជាស្មុគស្មាញបងសម្លាប់ប្អូនប្រុសគេមែនទេហើយពិតជាមិនមែនទេគ្មានពាក់ព័ន្ធជាមួយបងឡើយបើបែបនេះមិនជីមនិយាយបែបហ្នឹងហើយមិនចាំបាច់រឹងអាឡូអូបានបាយអូនសម្លាញ់បងចេញក្រៅសិនណាអូនរៀបចំឲ្យបានទៅចាំបងអ្នកណាទេមកហើយបងទៅណាអូនឆាប់ធ្វើតាមមកប្រាប់ទៅបងប្រញាប់មកវិញទេបូវីរួចហើយនឹងក៏ចាំគេនៅផ្ទះមែនទេខ្ញុំរៀបចំអីវ៉ាន់ចាំគេចាំពេញមួយយប់គេអត់មកវិញតែរកគេក៏មិនចូលមួយថ្ងៃមកខ្ញុំកំពុងត្រៀមខ្លួនទៅប៉ុស្តិ៍ប៉ូលីសពួកលោកក៏ទេមកកាត់ចិត្តទៅអ្នកស្រីចុងខ្ញុំចុងលោកប៉ូលីសដែលសេនីដឹងក៏ប្រាប់លោកហើយអ្នកដែលលោកត្រូវទៅរកគឺជីមគេដាល់បូវីមិនយូរបូវីក៏ស្លាប់មែនពិតជាជីមហើយស្វាមីខ្ញុំគ្មានសម្លាប់មនុស្សទេគេមូលបង្កាច់បូវីថែមទាំងសម្លាប់បូវីពួកលោកត្រូវទៅចាប់គេណាជីមយើងដឹងថាមុនបូវីស្លាប់លោកបានជួបគេថែមទាំងឆ្លោះគ្នាការពិតរឿងយ៉ាងម៉េចទៅការស្លាប់របស់ប្អូនខ្ញុំគិតថាអាលិចនិងបូវីគួរសង្ស័យជាងគេទើបខ្ញុំទៅកន្លែងហាត់ប្រាណរបស់ពួកគេធ្វើជានិយាយថាខ្ញុំទៅយករបស់ជេមកវិញតែសង្ស័យមានរបស់ខ្លះមិនមែនជារបស់ជេគេខ្លាចថាពេលដែលសម្លាប់បន្សល់ទុកផុសតាំងអីត្រូវតែទៅមើលឲ្យបានច្បាស់ដើម្បីលួចយកផុសតាំងហ្នឹងហើយលោកក៏បញ្ឆោតបូវីចេញមកបានមែនដំបូងខ្ញុំសង្ស័យអាលិចប៉ុន្តែអ្នកដែលបើកទូរបស់ខ្ញុំគឺបូវីទើបលោកជឿជាក់ថាគេបានសម្លាប់អូនប្រុសលោកក៏ខឹងហើយក៏បើកឡានបុកគេស្លាប់មែនទេមិនមែនទេអ្វីបើឡានខ្ញុំពណ៌ប្រាក់ដូចឡានដែលនៅលើខ្លួនគេតែឡានពណ៌បែបនេះមានពាសពេញផ្លូវណាស់ព្រោះរឿងនេះពួកលោកក៏ថាខ្ញុំបុកគេស្លាប់មែនទេតែលោកមានកម្លាំងជំរុញចិត្តនៃការសម្លាប់តាមការធ្វើកសលវិច័យសពពេលស្លាប់របស់បូវីគឺម៉ោង6ដល់ម៉ោង8លោកទៅហាត់ប្រាណម៉ោងប្រហែលប្រហែលជាម៉ោង4ជាងហើយមកវិញម៉ោងប្រហែលម៉ោង5គត់ហើយទៅណាទៀតរួចហើយខ្ញុំក៏បើកឡានទៅតាពីងហើយក៏ទៅម៉ាក់នៅមន្ទីរពេទ្យលោកទៅដល់មន្ទីរពេទ្យម៉ោងប្រហែល7គត់
គឺពេលម៉ោង5ដល់ម៉ោង7នៅថ្ងៃកើតហេតុលោកបើកឡានទៅតាពីតែម្នាក់ឯងមិនដែរទេដោយគ្មានសាក្សីដឹងលឺគ្មានទេក្រៅពីនេះយើងឃើញកាំងឡានរបស់លោកកូនកាំងឡានមានស្នាមកូនបកស្រាយយ៉ាងម៉េចខ្ញុំបានបើកឡានទៅតាពីទាល់ដល់ឆ្នេរខ្សាច់ឈុនហាងកុកសុកផ្លូវក៏រអិលចាប់ហ្វ្រាំងមិនទាន់ក៏បុកជាមួយនឹងកែមផ្លូវចម្លើយរបស់លោកនឹងទៅពិនិត្យម្ដងទៀតតែពេលនេះលោកគួរឲ្យសង្ស័យបំផុតសុំទោសត្រូវឃុំខ្លួនលោកតុងរួចហើយពេទ្យកោសលវិច័យមកយកផុសតាំងតាមរាងកាយចូលមកមេកងម៉ាដាមតាមដៃឃើញកន្លែងកាត់ហេតុអះអាងបានថាជារបស់ចឹងជាហួរពួកយើងមើលយ៉ាងលម្អិតដោយមីក្រូស្កូបថាសាច់ដុំសរសៃប្រសាទនិងសរសៃឈាមមានការកន្ត្រាក់ដែរអត់លទ្ធផលឃើញថាមានក៏បញ្ជាក់ថាពេលដាច់ដៃជើងជាហួរមិនទាន់ស្លាប់ព្រោះថាបើអ្នកស្លាប់ដាច់ដៃក្រោយពីស្លាប់ហើយសាច់ដុំសរសៃប្រសាទនិងសរសៃឈាមគ្មានកន្ត្រាក់នោះទេហើយក៏គ្មានចលនាអីទាំងអស់មែនហើយសន្និដ្ឋានដានកង់ឡាននៅកន្លែងកើតហេតុល្បឿនរបស់ឡានមិនទាបជាង100គីឡូម៉ែត្រក្នុង1ម៉ោងនោះទេកម្លាំងបុកលើសពី1000ផោនបាយដែលធ្វើពីដែកលោហៈអាចធ្វើឲ្យដៃរបស់មនុស្សដាច់បានយ៉ាងស្រួលពួកយើងចងក្រងរបាយការណ៍ជារូបចម្លងការស្លាប់របស់អ្នកស្លាប់នៅក្នុងបន្ទប់ប្រតិការគីមីរបស់ហុងកុងនៅកន្លែងកើតហេតុពួកយើងឃើញដានកង់ឡានពីការឈប់ទៅដល់បង្ខំល្បឿនពេលនឹងអ្នកស្លាប់នៅខាងមុខឡានពេលគេមានអារម្មណ៍ថាខាងក្រោយមានឡានរបុកក៏បែរមកមើលដោយស្វ័យប្រវត្តិដូច្នេះអ្នកស្លាប់ទៅបែរមុខមកឡានក៏បុកដល់ប៉ាំងស្របនឹងពេលនឹងរូតអាវរបស់អ្នកស្លាប់មានការកូតជាមួយនឹងឡានពណ៌ប្រាក់ខាងក្រោយអ្នកស្លាប់បែរទៅបាយប្រាប់ផ្លូវបុកដោយល្បឿនលឿនណាស់បាយធ្វើពីលោហៈទើបធ្វើឲ្យដៃស្ដាំរបស់អ្នកស្លាប់ដាច់ដៃស្ដាំនៅលើចិញ្ចើមថ្នល់កម្លាំងបុកនៅមានគេក៏ធ្លាក់ទៅជើងភ្នំលើខ្លួនគឺមានស្នាមជាំជាច្រើនឆឹងជំនីស្នាមទី3និងឆឹងជំនីឆ្វេងទី6និងទី7ទទួលកម្លាំងបុកនៅពេលដែលធ្លាក់ដល់ដីបានបាក់ក្នុងមួយនឹងឆឹងជំនីឆ្វេងទី7បានបាក់ចូលទៅក្នុងថ្លើមនិងធ្វើឲ្យថ្លើមហូរឈាមរហូតទាល់តែស្លាប់ពួកយើងយកថ្នាំឡាននៅរូតឯអ្នកស្លាប់ទៅពិសោធន៍ប្រើ Pilorossi ហៅស្រួលស្ដាប់គឺ Technique PYGC ប្រើ Pirolosiga Phomatography វិភាគពណ៌ឡានម្ដងមួយជាន់ក្រោយពីវិភាគពណ៌ឡានម្ដងមួយជាន់យើងឃើញភាពអាចទៅរួមហើយនាំទៅប្រៀបធៀបជាមួយនឹងពណ៌រថយន្តដែលផលិតចេញមកច្រើនម៉ាកនៅចុងឆ្នាំឃើញថាឡានពណ៌ប្រាក់ផ្ទៃមេឃបែបនេះត្រូវជាមួយឡាន Mercedes-Benz Series S 320ទាំងពណ៌ប្រាក់ហើយនិងពណ៌ផ្ទៃមេឃត្រូវជាមួយនឹងពណ៌ដែលជាប់នៅលើរូងតាមកំណត់ត្រា Fangsiyo គឺប្រើឡានម៉ាកនេះខ្ញុំប្រមូលផុសតាំងតាមរាងកាយ Fangsiyo ហើយក្នុងក្រចកាដៃរបស់គេមានកំអែលស្រដៀងស្បែកអាងឲ្យថាត្រូវជាមួយ DNA របស់ជើងជាហួរសុំទោសណាយើងចាំបាច់ត្រូវឃុំខ្លួនគេទៀតខ្ញុំយល់ណាខ្ញុំបានលើគេនិយាយថាការឡានគេបុកព្រោះសុកផ្លូវក៏រអិលទៅឡានបុកនឹងកែមផ្លូវតែគួរឲ្យស្ដាយគ្មានអ្នកណាធ្វើសាក់សៃឲ្យគេបានទុកចិត្តចុះយើងនឹងទៅកន្លែងកើតហេតុរកផុសតាំងបីដាននៃវិទ្យាសាស្ត្រកសលវិច័យនិយាយថាផុសតាំងផ្នែករាងកាយនឹងមិនឆ្លោះឆ្លួយនិងរលាយបាត់តាមសាក់សៃមនុស្សរស់ដូច្នេះបើជាផុសតាំងពិតមែនគួរឲ្យជឿជាក់ឲ្យមានប្រយោជន៍ជាងសាក្សីមនុស្សរស់និយាយគ្នាតាមស្រួលទៅណាអរគុណមិនអីទេជីមសុខសប្បាយទេនាងជួយខ្ញុំបន្តិចបានទេប្រាប់ឲ្យអាដាធានាខ្លួនខ្ញុំចេញខ្ញុំនៅទីនេះមួយយប់ហើយខ្ញុំចង់ទៅរកម៉ាក់គាត់មានជំងឺបេះដូងខ្ញុំមិនចង់ធ្វើឲ្យគាត់តក់ស្លុតនោះទេខ្ញុំដឹងថាលោកបារម្ភពីអ៊ំស្រីតែស្ថានភាពពេលនេះ
លោកត្រូវតែអត់ធ្មត់ មិនជឿចិត្តខ្ញុំហ៎ ខ្ញុំជឿគ្រប់គ្នាក៏ជឿលោកពេលនេះលោកនាយពូនិងអាដាកំពុងតែព្យាយាមប្រមូលផុសតាង តែខ្ញុំគិតថាពួកនាងព្យាយាមអះអាងថាខ្ញុំខុស លោកនិយាយអីខ្ញុំដឹងថាលោកអន្តេសាពេលនេះគ្រប់គ្នាក៏អន្តេសាដែរ ខ្ញុំត្រូវចេញទៅជួបម៉ាក់ខ្ញុំមិនបានសម្លាប់អ្នកណាទេ លោកស្ងប់ចិត្តសិនទៅអ្វីដែលប្អូនលោកចង់ឲ្យលោកជួយបំផុតនោះគឺមើលថែម៉ាក់លោកឲ្យបានល្អតែពេលនេះលោកជួយគេបានទេ ធ្វើឲ្យម៉ាក់មានក្តីសុខម៉ាក់ត្រូវតែមិនអីហើយចាប់ឃាតករដែលសម្លាប់ជេបាន10ឆ្នាំហើយណាម៉ាក់ខ្ញុំប្អូនស្រីខ្ញុំគ្មានថ្ងៃណាមានក្តីសុខនោះទេនាងដឹងទេ ខ្ញុំដឹងលោកថា10ឆ្នាំហើយលោកចាំមកយូរហើយមិនក៏មិនចាំបន្តិចទៀតទេព្រោះភ្លៀងច្រោះដីភក់ចេញពន្លឺព្រះអាទិត្យចាំងមកទៅពួកយើងឃើញក្រុងឆ្អឹងរបស់ជេនោះបញ្ជាក់ថាទេវតាមិនដោះលែងអ្នកដែលសម្លាប់ជេទេ បានហើយនាងមិនចាំបាច់និយាយរឿងបាបកម្មអីនោះទេខ្ញុំមិនជឿនោះទេខ្ញុំមិនបានសម្លាប់មនុស្សមិនខ្ញុំត្រូវឃុំនៅទីនេះហ៎ ព្រោះផតាំងវាចង្អុលទៅរលោកមានកម្លាំងជំរុញសម្រាប់ចឹងជាហួសខ្លាំងបំផុត មិនមែនទេខ្ញុំទៅឈុនហុំកុកកន្លែងដែលជីមផ្ដល់ចម្លើយថាបើកឡានបុកចិញ្ចើមថ្នល់ឃើញថាចិញ្ចើមថ្នល់នោះមានជាប់ពណ៌ឡានរបស់ជីមថែមទាំងពណ៌ដាច់ដែលជាកែមផ្លូវនៅជាប់នឹងឡានជីមដែរបូកជាមួយនឹងដីខ្សាច់លើកង់ឡានរបស់ជីមកុំតិចអង្គនឹងប្រេងម៉ាស៊ីនដែលដូចកន្លែងកើតហេតុដូចជាផ្ដល់ចម្លើយគ្រប់យ៉ាងខ្ញុំអះអាងថាគេប្រកាសជាធ្លាប់ទៅទីនឹង ត្រួតពិនិត្យនៅអង្គភាពចរាចរណ៍ថ្ងៃនឹងប្រហែលម៉ោង 6 ល្ងាចមានឧបទ្ទហេតុមានប្រេងម៉ាស៊ីនហូរចេញមកទើបប្រើខ្សាច់និងអង្កររោយនៅលើផ្លូវដើម្បីកាត់បន្ថយការរអិលដោយដែលជីមផ្ដល់ចម្លើយ ត្រង់នឹងគឺត្រូវបាត់2ម៉ោងម៉ោង 6 ទើបបើកអះអាងបានថាជីមបានចេញពីកន្លែងនឹងក្រោយម៉ោង 6 ពិតមែន ខ្ញុំក៏អះអាងបានថាជីមទៅរកម៉ាក់ម៉ោង 7ពួកយើងមកវិញប្រហែលជាម៉ោង 8 ដូច្នេះម៉ោង 6 ដល់ម៉ោង 7គេមិនអាចបើកឡានពីឈុនហុំកុកទៅសៃកុងហើយបុកជើងជាហួសស្លាប់បាន ជី ទេ មលោកផុតពីបទចោទប្រកាន់ទៅបានហើយ អរគុណពួកលោកណា អត់ត្រូវហើយលោកថាជើងជាហួននេះអន្តេសាពាក់ព័ន្ធនឹងរបស់ប្អូនប្រុសលោកមែនទេ មែន ពួកយើងពិនិត្យរបស់សំខាន់ម្ដងទៀតដើម្បីមើលថាមានតម្រុយថ្មីឬអត់ យើងផ្ដោតទៅលើហួរជាលិនខាងផ្នែកប្រស្រ័យតាក់ទងប្រាប់ថាមុនចឹងជាហួរចេញពីផ្ទះអ្នកដែលគេទេរកគឺហួរជាលិន សៀននេះនិយាយថាមុនបូវីមានរឿងបងតែទៅរកគេអី មែនថ្ងៃហ្នឹងខ្ញុំតែទៅរកបូវី លោកតែរកគេរឿងអីលោកណាត់គេចេញទៅឯង និយាយមកបងជួយពួកគេចាប់ឃាតករសម្លាប់បូវីមិនបាន ព្រោះបើលោកមិននិយាយទេលោកនឹងជាប់សង្ស័យក្នុងការសម្លាប់បូវីបំផុតណា អាឡែគ្មានផ្លូវសម្លាប់មនុស្សពលលោកត្រូវសឹកឲ្យបានច្បាស់ណា តាមពិតទៅបូវីមិនឲ្យខ្ញុំប្រាប់ពីរឿងនេះទេតែពេលនេះខ្ញុំត្រូវប្រាប់ហើយគេខ្ចីលុយខ្ញុំហើយនិយាយទៀតថាជាលុយសុទ្ធ5សែន មិនក៏ត្រូវការលុយច្រើនម្លឹង គេត្រូវការលុយដើម្បីចេញពីហុងកុងតែមិនព្រមប្រាប់ថាទៅធ្វើអីទេដូច្នេះខ្ញុំក៏បដិសេធមិនឲ្យទៅគេចុះមកធ្វើការមិនម៉ោងទៀត ហេតុអីពេលក្រោយលោកទៅរកបូវីថែមទៀត ព្រោះពេលហ្នឹងខ្ញុំចិត្តទុនខ្ញុំក៏គិតហើយគិតទៀតឃើញគេអន្តះសាខ្ចីលុយខ្ញុំដល់ថ្នាក់នេះពិតជាមានអីហើយយើងជាមិត្តភក្តិនឹងគ្នាយូរមកហើយខ្ញុំត្រូវតែជួយគេទើបខ្ញុំតែទៅរកគេទៅ លោកក៏ណាត់គេទៅជួប ខ្ញុំណាត់ជួបគេនៅធនាគារព្រោះខ្ញុំចង់ឲ្យលុយសុទ្ធទៅគេខ្ញុំចាំគេនៅធនាគារតែអត់ឃើញគេពួកលោកក៏មករកខ្ញុំទើបខ្ញុំដឹងថាបូវីមានរឿង អញ្ចឹងតាបានថ្ងៃនឹងបងថាត្រូវទៅធនាគារមិនក៏បងមិនប្រាប់ខ្ញុំបើបងប្រាប់ខ្ញុំដឹងថាបូវីបែបនេះខ្ញុំឲ្យបងសួរគេឲ្យដឹងរឿងត្រូវយល់សិនទើបជួយគេបាន បងប្អូនគ្នាជួយគ្នាបានក៏ជួយគ្នាមិនចាំបាច់នាំរឿងច្រើនទេ ថ្ងៃកាត់ហេតុពេលម៉ោង 6 ដល់ម៉ោង 8 លោកនៅឯណាទៅ ខ្ញុំនៅជាមួយភរិយាខ្ញុំ ថ្ងៃហ្នឹងពួកយើងធ្វើម្ហូបខ្លួនឯងនៅផ្ទះញ៉ាំបាយរួចហើយមើល DVD ជាមួយគ្នាមិនបានចេញទៅណាទេ បើមើលតាមការផ្ដល់ចម្លើយដែលពួកលោកស៊ូហួរជាលិនមិនគួរឲ្យសង្ស័យទេ ដូចធម្មតាណា ម៉ាដាម មានតម្រុយទេ ការពិតកាត់គេរបស់ Hu Chelen ឈ្មោះរបស់គេគឺមានឡានស្ពណ៌មួយឡានតូចមួយក្នុងឈ្មោះក្រុមហ៊ុនគឺមានឡានទូ2តែគ្មានឈ្មោះលៀនសេរីដែលបោកជើជា Hu ស្លាប់ទេ ចុះភរិយាគេ រកសំណុំរឿងមកហើយចាំងមេអ៊ីនគ្មានបានបើកបរគ្មានឈ្មោះនាងជាម្ចាស់ឡាន ឬមួយមិនមែនជាហួរជាលិន ម៉ាដាមយើងគួរតែបដូរទិសដៅដែរទេចឹងជា Hu ប្រហែលជាមានគំនុំឬមួយក៏មានម្ចាស់បំណ យើង ង ត្រូវរកប្រភពដើមអ្នកស្លាប់តែប្រភពដើមហួរជាលិនក៏មិនលែងចោល ដូចបញ្ជី មិនដឹងថាមូលហេតុអ្វីទេលោកនាយកៅមិនដាច់សម្ពាធតែបែរជាមានសម្ពាធថែមបាញ់ចាត់ថាពួកយើងជាពលិល្អធ្វើការខ្លួនឯងបាន ប្រកាសហើយ មែនហើយ2ថ្ងៃទៀតត្រូវជួបលៀងជូនដំណើរលោកនីកៅអាចិនឯងមានទូនាទីទិញកាដូមែនទេ ខ្លួននាទីមិនមែនជាបញ្ហាគឺទិញអីណែបងវិនណាណែទទួលខុសត្រូវទៅ ខ្ញុំនេះទិញកាដូឲ្យគាត់
អញ្ចឹងខ្ញុំឲ្យ DVD កម្មវិធីប្រកាសរបស់ប៉ូលីសឲ្យគាត់មុខជាពេញចិត្តជាមិនខាន មុននេះគាត់ឲ្យឯងនៅឲ្យគាត់ទៀតដែរ នឹងគឺគាត់ថតប៉ុន្តែនេះខ្ញុំថតណា ឯងជា NG ខ្ញុំទើបដឹងខ្លួនឯងថាគឺជាកណ្ដឹងប្រកាសអសន្ន ហោះត្រូវហើយត្រូវហើយ ត្រីហើយ មែនហើយ មែនហើយជើ ជើ លោកនាយកៅចេញពីកៅលុនភាគខាងលិចទៅនៅស៊ីនជាពើត្រូវទទួលខុសត្រូវច្រើនឡើងតទៅលោកត្រូវទទួលខុសត្រូវម៉ាដាមហុងកុងហើយជាបងធំរបស់ពួកយើង ដល់ពេលហ្នឹងមិនមាននៅក្នុងទូរស័ព្ទបដីប៉ូលីសតែមាននៅក្នុងអេបទូរស័ព្ទហើយដល់ពេលហ្នឹងលោកត្រូវដាក់ជាហៅចារបស់លោកពួកជើងមុខជានិតលោកជើងមុខជានិតលោកណា ណែលោកនឹងខ្ញុំឬចង់ទាត់ខ្ញុំចេញទៅ នឹកលោកនេះកៅលោកគឺជាភាពរុងរឿងរបស់ពួកជើងមែនទេ មែនហើយមែនហើយ ជើ ពួកលោកនៅមកបញ្ជូលខ្ញុំទៀតខ្ញុំលែងបានវិភាគរបាយការណ៍ការងារពួកលោកហើយចង់យកចិត្តទៅយកចិត្តម្ដាមទៅ ទេលោកនេះស៊ីនៅក្បែរមកមើលខុសត្រូវពួកយើងបើពួកឯងចង់យកចិត្តត្រូវទៅរកគេមិនមែនខ្ញុំទេ ឯងពូកែយកចិត្ត ឯងហ្នឹងតាមពិតទៅខ្ញុំដឹងថាពួកលោកធ្វើការធ្ងន់ខ្ញុំទៅឲ្យពួកលោកក៏នៅមានសមិទ្ធផលការងារតែមានម្នាក់ដែលខ្ញុំបារម្ភ អ្នកណាគេ គឺវិននឹងណា ខ្ញុំហ៎ ក្រោយពេលនេះក្រៅពីចាប់ជនល្មើសឬក៏បបាយក្តីមកដាំលីងយំឬក៏ញញឹមលោកត្រូវទទួលខុសត្រូវវាមានផលចំពោះការងារនាងចំនិយាយម្យ៉ាងទៀតគឺអត្រាបំបាយក្តីរបស់កៅលុនភាគខាងលិចកើនឡើងឬស្រុតចុះប្រគល់ឲ្យលោកទទួលខុសត្រូវហើយណា ទទួលបញ្ជា ណែបងវិនសរុបមានជនល្មើសឲ្យតែចាំមានក្របលោកក៏បាំងមែនទេម៉ាដាម អរចាណាមែនហើយ សុំទោសផងខ្ញុំទៅយកថ្មីមកឲ្យសុំទោស មិនអីទេអត់ត្រូវនឹងទេ ល្អណាស់វិន អរគុណលោកនាយកៅដែលឲ្យឱកាសខ្ញុំបញ្ចេញថ្វីដៃអរគុណ ជុល លោកនាយកៅមកហើយ ជើ ពួកយើងជុល want you to make believe it's the first time and I gotta លោកស្រីលូ អូលោកស្រីលីចៃដន្យណា មកម្នាក់ឯងហ៎ អត់ទេកូនស្រីមកផឹកតែកំដរខ្ញុំហើយនាំខ្ញុំមកទិញខោអាវនោះអីទើបចេញពីបន្ទ កូ ប់ នស្រីលោកស្រីល្អណាស់បើកូនស្រីខ្ញុំវិញហើយមួយថ្ងៃនៅតែជាមួយសង្សារក្រីក្រមិនខ្វល់ពី ស ខ្ញុំ ង្សារកូនស្រីអត់ធ្វើការទេ ជីវិតរួមការងារកូនស្រីខ្ញុំតែតំណែងទាបជាងគេកូនស្រីខ្ញុំថាមិនបានឡើងតំណែងនៅណែនាំសង្សារគេទៀតគិតមើលទៅប្រុសបែបនេះយកមកធ្វើអីសម្រាម លោកស្រីលីឬសំខាន់គឺពួកគេស្រឡាញ់ដល់ចិត្តស្មោះប្រាក់ខែឬតំណែងខ្ពស់ទាបពាក់ព័ន្ធអីដែរពួកយើងជាឪពុកម្ដាយត្រូវគោរពការសម្រេចចិត្តរបស់កូនមកពីលោកស្រីបែបនេះឯងបានកូនមិនរវល់ជាមួយ អេលោកស្រីលីយកសេរីថ្មីមកជូនហើយ លែងយកហើយ ឬមួយសាយអត់ត្រូវ និយាយមិនស៊ីខ្សែប៉ុណ្្នឹងឯង ឈប់លោកស្រីលី អេសាយប៉ិនខ្ញុំល្មម លោកស្រីលូចង់សាក់ទេ ល្អណាស់ ចេញខាងនេះមក ចាំមកផ្លែតណាចាំម៉េចស្ដាប់សំឡេងមិនស្កប់ចង់ឃើញស្នាមញញឹមខ្ញុំមែនទេ ចង់ធ្វើឲ្យកូនបែកប្រមាថមើលស្រឡាញ់អានេះទេយ៉ាងម៉េចស្រឡាញ់ទេ នឹងភ្នែកមុតរើយកខ្ញុំរឿងផ្សេងមិនចាំបាច់និយាយក៏ខ្ញុំពេញចិត្តដែរ អញ្ចឹងឯងយកសាយណា ណែខ្ញុំពាក់សាយអីក៏មិនដឹងខ្ញុំខូចចិត្តណា ខ្ញុំដឹងក្រែងឯងពាក់ធ្វើអាវក្នុងយកតូចបន្តិចទេ សិទ្ធិភេទរបស់ខ្ញុំគឺទុកសម្រាប់សង្សារខ្ញុំមួយតែប៉ុណ្ណោះកុំទិញតូចពេកណាដឹងទេ ចម្លើយឯងនេះវែងឆ្ងាយហួសពេកហើយប៉ណ្ណឹងចុះបាយបាយ បាយបាយ ណែនិយាយជាមួយអ្នកណាល្អល្អឿនណា យ៉ាងម៉េចពេលខ្ញុំតែរម៉ាំងសំលេងកាចទេយ៉ាងម៉េចល្មមទេ ល្មមហើយ ខ្ញុំទៅឲ្យលុយគេ អេឈប់សិនអាវប្រុសនេះទិញឲ្យអ្នកណា ជួនជាអានេះចុះតម្លៃម៉ាក់ទៅរើសយកពេលទៅខ្ញុំទៅចាំកន្លែងឲ្យលុយ អ៊ំស្រីវាំងននរួចរាល់ហើយណា ចាអូនៅមានទៀតណាវាំងណត់បងអួយរបូតហើយបន្ទប់ទឹកហ្នឹងក៏ស្ទះធ្វើរួចហើយចាំញ៉ាំបាយញ៉ាំស៊ុបសិនល្អទេឈប់ការងារបែបនេះឯងមិនបាច់ធ្វើទេអត់ អូ ដែរ ខេទទួលបញ្ជា បាទអ៊ំស្រីមានរឿងអី នេះ
អាដាមានស្នេហាអី អ៊ំដឹងថានេះមានស្នេហាមែនទេ កុំធ្វើជាមិនដឹងណាឯងនិងកូនស្រីខ្ញុំជួបគ្នារាល់ថ្ងៃមិនថាមិនដឹងឯងធ្លាប់ជួបអ្នកនឹងទេគេជាអ្នកណាធ្វើការអីសម្រាប់ថា ចង់ដឹងថាសង្សារខ្ញុំជាអ្នកណាអេ កូនស្រីមានស្នេហាម៉ាក់ត្រូវដឹងមុនគេហើយមែនទេ បើម៉ាក់ចង់ដឹងណាខ្ញុំប្រាប់សង្សារខ្ញុំគឺគេ កូនប្រកាសបញ្ជាបន្តិចបានទេកុំធ្វើលេង ហ៎ អេអាយប្រុសនេះទិញឲ្យអ្នកណានេះឯងជាសង្សារកូនស្រីខ្ញុំម៉ែ មែនហើយ មិនក៏ចាំបាច់កុហកម៉ាក់កូនថាគ្រាន់តែជាមិត្តភក្តិគ្មានអារម្មណ៍អី ពេលនឹងអត់តែពេលនេះមានហើយ អាយ៉ាស្រាប់ហើយពេលខ្ញុំហៅមកភ្លាមអូតាមចិត្តបែបនេះតាមពិតមានកម្រងនេះ អ៊ តា ំស្រីកុំជួយច្រឡំអីខ្ញុំគ្មានគម្រោងអីទេ ម៉ាក់ស្នេហារបស់យើងវាបង្កសន្សំ ខ្ញុំដឹងត្រឹមតែថាមានស្នេហាវាស៊ីមិនបានខ្ញុំសួរបន្តិចអញធ្វើប៉ូលីសមកប្រហែលឆ្នាំមានស័កត្រឹមតែ40តទៅគិតធ្វើយ៉ាង ស្រី ម៉េច សំភារបន្តិចខ្ញុំនឹងព្យាយាម ឯងព្យាយាមអីកូនស្រីខ្ញុំក៏ព្យាយាមដែរឯងបានឡើងមួយថ្នាក់គេក៏បានឡើងមួយថ្នាក់តតែឯងនឹងបកកែឡើងម្ដង3ថ្នាក់មិនអញ្ចឹងឯងឈោងមកដល់កូនស្រីខ្ញុំទេវាមិនសម ម៉ាក់និយាយស្អី អ៊ំស្រីខ្ញុំនឹកឃើញថាបានណាត់គេទំនេរចាំខ្ញុំមកជួយទៀតណា អូមិនបាច់ទេខ្ញុំទេរជាងមកធ្វើស្រួលជាងខ្ញុំលែងហ៊ានរំខានឯងហើយ បើអញ្ចឹងខ្ញុំទៅសិនហើយបាយបាយ ណែកុំមើលម៉ាក់បែបនេះម៉ាក់មិនប្រកាន់ទេដែលគេជាប៉ូលីសតែតំណែងគេទាបជាងកូនក៏បញ្ជាក់ថាការសិក្សាគេមិនល្អហើយគ្មានសមត្ថភាព ម៉ាក់មកសាមិញម៉ាក់និយាយជាមួយលោកស្រីលីថាស្រឡាញ់គ្នាស្មោះសំខាន់បំផុតថាឋានៈខ្ពស់ទាបមិនមែនជាបញ្ហាទេនិយាយផ្សេងគិតផ្សឹងមែន អើយវាមនុស្សផ្សេងគ្នាកូនស្រីគេមិនដូចគ្នាទេ40ជាងហើយនៅលក់មិនដាច់ផងពេលមានសង្សារត្រូវប្រញាប់ឲ្យការកូននៅក្មេងហើយស្អាតមានការសិក្សានៅរើសដែលល្អជាងនេះបានណាទៅប្រកួត Miss Hong Kong នៅបាន ខ្ញុំប្រកួតមីហុងកុងមិនបានទេហួសអាយុហើយ ម៉ាក់មិនខ្វល់អ្វីទាំងអស់កូនដឹងទេថាហេតុអីម៉ាក់ពូកែធ្វើម្ហូបព្រោះម៉ាក់ពូកែរើសវត្ថុធាតុដើមមកធ្វើម្ហូបហ្នឹង ម៉ាក់និយាយអីហ្នឹង បើកូនប៉ិនរើសកូនញ៉ាំប៉ាវហ៊ឺបានគ្រប់ពេលតែបើមិនចេះរើសត្រូវតែញ៉ាំតែត្រីប្រឡាក់ ម៉ាក់គ្មានហេតុផលសោះ ម៉ាក់គ្មានហេតុផលទេម៉ាក់ធ្វើបែបនេះព្រោះចង់ឲ្យជីវិតកូននឹងមានក្តីសុខ កុំធ្វើអញ្ចឹងអីបានទេមកកញ្ញើដូចគូស្វាគឺមិនស្អាតទេ ខ្ញុំមកលួងលោមឯងម៉ាក់ខ្ញុំនិយាយបែបហ្នឹងឯងមិនខឹងទេអេ ហើយក៏ហើយទៅគាត់តែជឿព្រួយបារម្ភពីកូនស្រីជាធម្មជាតិរបស់មនុស្សទេថែមទាំងគាត់មិនដឹងពីប្រវត្តិខ្ញុំការពិតទៅក្រុមគ្រួសារខ្ញុំ បើខ្ញុំរៀបការខ្ញុំការជាមួយឯងមិនមែនក្រុមគ្រួសារឯង នាងព្រមការជាមួយខ្ញុំមែនទេ ខ្ញុំចាញ់ឯងហើយនៅមានអារម្មណ៍លេងសើចទៀត មិនអីទេនាងក៏ជួយគំរូតាមកូនស្រីមិត្តភក្តិម៉ាក់នាងទៅអាយុ40ហើយមិនតរៀបការទេម៉ាក់នាងនឹងលើកនាងឲ្យខ្ញុំ មិនចង់សើចអីបន្តិចទេ អូខេអញ្ចឹងចាំខ្ញុំមកចុចបន្តិចការពិតទៅម៉ាក់នាងបារម្ភបើរៀបការជាមួយខ្ញុំទៅនឹងមិនបានញ៉ាំប៉ៅហ៊ឺទីនេះមិនបែបហ្នឹង ខ្ញុំមិនចូលចិត្តញ៉ាំរបស់អស់ហ្នឹង ម៉ាក់នាងគឺសពខ្ពើមដែរតំណែងខ្ញុំទៀតការពិតរឿងនេះខ្ញុំទើបតែចាប់ផ្ដើមអារម្មណ៍ខ្ញុំធ្វើឲ្យបានអស់ជាងនេះប្រាប់ទៅក្រៅពីរឿងនេះទៅផ្ទះខ្ញុំនៅ ទិញផ្កាឲ្យសង្សារលោកទេ អូខេប៉ុន្មានទៅ 50ជើន ណែ អរគុណ មិនអីទេខ្ញុំជូននាងចាំម៉េចសប្បាយចិត្តពេក ថ្លៃពេកនឹងណាការម៉ូតូ50យន់ក៏ទិញដែរ ទិញឲ្យនាងគឺមិនថ្លៃទេបើនាងចង់បាន999តង់ក៏ខ្ញុំទិញឲ្យបានដែរ ឯងមិនបាច់មកលួងខ្ញុំទេណា ណែតែខ្ញុំនិយាយនេះគឺចេញពីសម្ដីស្មោះបរិសុទ្ធនៅកម្ពុជាណា ឯងជួយគិតបែបប្រកបវិជ្ជាបន្តិចទៅថាញ៉ាំអីល្អឯងមិនទាន់ញ៉ាំអីទេមិនឃ្លានទេឯង មែនគឺឃ្លានណាស់បើអញ្ចឹងញ៉ាំសម្លកកូរទៅ នៅលេងទៀតតើទៅ នាងចង់ញ៉ាំអីដែរ ស្រេចតើឯងទៅ បើអញ្ចឹងញ៉ាំមកគៀទៅ ណែកុំភ្លេចណាពណ៌ផ្ទៃមេឃក្រដាសលឿងកំពុងស្ករដង ហើយចូលក្រហមនោះ របស់ផ្ទះបាយយកមកធ្វើអីគឺទុកដាក់កាកសំណល់អាហារពេលដែលបាយសល់ដាក់ក្នុងធុងនេះមានជីភក់មួយជាន់បូកជាមួយនឹងខ្លាញ់និងរបស់ផ្សេងផ្អាប់ទុក2ខែក៏បានជីកំប៉ុស្តហើយនេះថង់នេះណា ត
ពេញប៉ោះស្រស់និងបន្លែអស់នេះក៏ប្រើជីកំប៉ុស្តដាំស្រស់ថ្មីឆ្ងាញ់មិនប៉ះពាល់ដល់បរិស្ថានថ្នាក់បន្លែនាងក៏ទិញមកហើយអញ្ចឹងអាហារពេលល្ងាចនាងធ្វើមែនទេល្អណាស់ខ្ញុំធ្វើម្ហូបពេលល្ងាចឲ្យបងស៊ីញ៉ាំអញ្ចឹងខ្ញុំទៅបានហើយស្អីគេនឹងមិនទាន់ជូតអត់នឹងមួយផងនៅផ្ទះមានការងារច្រើនណាស់មិនទាន់ធ្វើអីខ្ញុំត្រូវការអ្នកជួយមានអ្នកត្រូវការលោកជាងខ្ញុំទៅហើយណាឲ្យនាងទៅហើយណែចៃជុនមិនអីទេមិនទាន់ធ្វើចាំខ្ញុំជួយធ្វើអូយរីបេកាការពុតទៅខ្ញុំហើយនឹងនាងណាអញ្ចឹងខ្ញុំគិតមនុយអាហារពេលល្ងាចហើយពេញប៉ោះម្ទេសផ្លោកឆាជាមួយផ្សិតត្រចៀកកណ្ដុរញ៉ាំជាមួយម្រេចខ្ចីញ៉ាំ4អញ្ចឹងញ៉ាំ4ល្អដល់សុខភាពស្លាប់ហើយតែខ្ញុំជួយចិត្តសាច់គ្មានសាច់មិនបានទេខ្ញុំនឹងនាងគឺមិនសមនឹងគ្នាឡើយណាមើលទៅដូចជាខ្ញុំត្រូវបង្ខំលោកហើយទៅបានបង្ខំខ្ញុំលោកសាច់កាឡូរីខ្ពស់ខ្លាញ់ខ្ពស់បង្គីក៏មានសារធាតុពុលពីទឹកសមុទ្រផ្ទះលោកមានមនុស្សចាស់មានក្មេងត្រូវផ្ចិតចង់រឿងអាហារហូបចង់ស្លាប់ហើយគឺនឹងមិនចូលទេខ្ញុំចេះក្បាច់គុណណាខ្ញុំស្អប់ការបង្ខំណាណែមើលលោកទៅពេលខឹងទៅមុខឡើងក្រហមព្រោះតែញ៉ាំសាច់ច្រើនពេកដឹងទេខ្ញុំទៅធ្វើទឹកផ្លែឈើឲ្យលោកកាត់បន្ថយសម្ពាធលោកប៉ាណែកុំខ្វល់នឹងជើងអីយើងអង្គុយត្រង់នេះមករំខានឯងទេប៉ាមិនរំខានខ្ញុំតែខ្ញុំគ្មានសមាធិទេប៉ាទៅផ្ទះវិញទៅយើងប្រាប់ឲ្យផ្ទះយើងត្រូវបានរឹបអូសហើយបើថ្ងៃនេះគ្មានការជួសជុលត្រូវផ្ដាច់ទឹកភ្លើងយើងក៏មិនមកដែរណាតែនេះមិនជាវិធីដោះស្រាយទេហើយឲ្យធ្វើយ៉ាងម៉េចទៅបើរីបីការពី3ថ្ងៃក៏100ជើងដល់ផ្ទះយើងពិបាកចិត្តចង់រកកន្លែងពួនរាល់លើកនឹងណាប៉ានិយាយត្រង់ជាមួយនាងហើយនៅអូយនាងពិនជិបជប់ណាស់យើងប្រាប់នាងថាកុំឲ្យធ្វើអញ្ចឹងអីនាងបិទតិចហើយក៏និយាយរឿងផ្សេងយើងក៏ហៅថាផ្ទះគឺគ្មានអ្នកនៅទេមិនបើកទ្វារឲ្យនាងទេនាងនាំបុគ្គលិកមកមើលថែឲ្យជួយកណ្ដឹងរហូតចង់ប្តឹងប៉ូលីសឲ្យមករំលីផ្ទះនាងគិតថាប៉ាកាត់អីហើយនាងណាសុំគុណសោពីប៉ាមួយឈុតដែរបែបនេះគេហៅថាកម្ពីដែរអត់ណាប៉ាបាននេះល្អទេប៉ាខំថ្មីយកនាងទៅខ្ញុំខ្វះក្តីស្រឡាញ់ពីម៉ាក់មកច្រើនឆ្នាំហើយយីអាកូនឯងនេះមិនកូននិយាយបែបហ្នឹងចង់ឲ្យប៉ាខឹងស្លាប់ឬមួយក៏ចង់ឲ្យម៉ាក់ឯងក្រោកមកជឿឯងខ្ញុំថារឿងស្រីបែបនេះត្រូវរកស្រីដូចគ្នាមកដោះស្រាយស្រីហើយស្រីណាទៅស្រីរបស់ប៉ានឹងហើយមិនក៏ឈរនៅកន្លែងហ្នឹងឆាប់ចូលមកចាហើយរេប៊ីកាឲ្យមកខ្ញុំមិនអីទេឲ្យគេទៅមិនហើយអរគុណមិនអីទេមកចូលមកណាចូលមកចាមកអង្គុយសិនទៅខ្ញុំភ្លេចប្រាប់នាងថាថ្ងៃនេះមិនចាំបាច់ទិញបន្លែមកទេនៅសល់ញ៉ាំដល់ស្អែកទៀតស្អែកល្ងាចចាំនាងមកធ្វើបានបង្គន់គាត់ធ្វើការរួចហើយបោះជូតហើយក៏ទៅវិញបាត់ជុំមកហើយថ្ងៃនេះមានអាហារហូបចុកហូហៀមានសាច់ឆាម្ទេសខជើងជ្រូកសាច់ជ្រូកចៀនស៊ុបមាន់ហើយនឹងបង្គាបំពងអាហារអស់នេះមានតែខ្លាញ់ប្រេងកូលេស្តេរ៉ុលខ្ពស់ណាស់បងស៊ីងបងញ៉ាំច្រើនមិនបានទេអាតុងធ្វើអីមិនក៏ឲ្យប៉ាពិសាអាហារខ្លាញ់ខ្ពស់បែបនេះមួយឆ្នាំម្ដងទេវិនទៅជំរុំមែនទេមិនក៏មានចង្កឹះ4ឈុននាងញ៉ាំដែរត្រូវតែថែមមួយឈុតទៀតហើយតែនេះមាន4ឈុតណាមានអ្នកមកទៀតដែរថ្ងៃនេះជាថ្ងៃពិសេសមែនទេថ្ងៃនេះជាថ្ងៃខួបកំណើតលោកថ្ងៃនេះជាថ្ងៃខួបកំណើតរបស់អាឡានអាឡានជាម៉ាក់របស់ខ្ញុំពួកលោកដាក់ចង្កឹះឲ្យអ្នកស្លាប់ឲ្យអ្នកស្រីឡានណាមែនហើយមិញនេះនិយាយថាប្រេងច្រើនខ្លាញ់ខ្ពស់មហូប collagen ខ្ពស់អស់នេះណាប្រពន្ធខ្ញុំដែលស្លាប់ទៅគឺចូលចិត្តបំផុតធ្វើបើស្លាប់ជួមកហើយប៉ុន្តែគ្រប់ថ្ងៃខួបកំណើតរៀងរាល់ឆ្នាំគឺតែងតែវិលមកញ៉ាំមកដាក់ចាននិងចង្កឹះឲ្យមែនរាល់ឆ្នាំគឺបាននេះហើយខ្ញុំទៅចម្អិនម្ហូបសិនចាំមួយផ្លេតណាអញ្ជើញអង្គុយពួកលោកលេងកំ pl ែងរៀនបានខ្ពស់នៅជឿរឿងខ្មៅមានរឿងខ្លះដែលពួកយើងមិនដឹងពួកយើងពិសោធន៍មិនបានវិទ្យាសាស្ត្រទើបគ្មានចម្លើយក៏មិនបញ្ជាក់ថាគ្មានអ្នកវិទ្យាសាស្ត្រដែលធ្វើការពិសោធន៍អ្នកស្លាប់ក្រោយពីនឹងទម្ងន់នឹងស្រកចុះ21ក្រាម21ក្រាមនេះគឺរលកខួរក្បាលរបស់មនុស្សឬហៅថាវិញ្ញាណរបស់មនុស្សឬដែលគេនាំគ្នាហៅដូចនាងទម្លាប់ហៅថាខ្មោចវាបានន័យថា
ម៉ាក់លោកនឹងមកផ្ទះមកញ៉ាំបាយជាមួយពួកលោកនៅថ្ងៃនេះរាល់ឆ្នាំម៉េច នេះបើតាមទ្រឹស្ដីនៃរូបវិទ្យាហ្វីសិកនិងទ្រឹស្ដីច្រើនពហុវិមានរលកខួរក្បាលរបស់មនុស្សនៅបញ្ជូនឲ្យគ្នាទៅវិញទៅមកបានអញ្ចឹងវិញ្ញាណវាជារលកខួរក្បាលមនុស្សដែលនៅសល់គឺមនុស្សនិងវិញ្ញាណអាចតាក់ទងគ្នាបានពេលនេះនាងមិនយល់ក៏មិនអីដែរតែបន្តិចទៀតនាងពិសោធន៍ដោយខ្លួនឯងទៅគង់តែដឹងទី ពិសោធន៍ដោយខ្លួនឯងហ៎ បេការីនឹងញ៉ាំស៊ុបសិនទៅនេះអាឡានគឺគេមិនចូលចិត្តស៊ុបដែលក្តៅពេកទេហើយខ្ញុំក៏បានយកចានគេជុំមកដាក់ឲ្យត្រជាក់សិនហើយឆ្លៀតឱកាសក៏ញ៉ាំតនៅក្តៅមក ខ្ញុំមិនញ៉ាំល្អជាង ចាំអាឡានមកសិនទៅបេការីទៅបន្ទប់ដេកជាមួយខ្ញុំមានរបស់ឲ្យនាងអាតុងឯងក៏មកដែរទៅមកបេការីនាងលះបង់ដើម្បីពួកយើងច្រើនមកហើយនេះគឺខ្ញុំឲ្យនាងដើម្បីទុកជាការអរគុណយ៉ាងម៉េចស្អាតដែរទេ ស្អាត ហើយពាក់កម្អៅដល់ឲ្យសោះណា កងដៃនេះជារបស់ម៉ាក់ខ្ញុំណាពេលគាត់ស្លាប់នៅពាក់នៅឡើយទេដំបងថាកប់ដែរតែប៉ាថាស្ដាយថាកងដៃមានចិត្តវិញ្ញាណកងដៃនៅមនុស្សក៏នៅដែរ អាតុងឯងមិនបន្ទោសប៉ាដែលប៉ាជុំកងដៃឲ្យរីបេកាទីមែនទេ ខ្ញុំថាសូម្បីតែម៉ាក់ក៏មិនបន្ទោសប៉ាដែរដល់យ៉ាអានមកហើយស្លាប់ហើយត្រូវប្រញាប់ទៅធ្វើម្ហូបនាងប្រហែលជាឃ្លានហើយមក ខ្ញុំលែងញ៉ាំហើយខ្ញុំទើបនឹកឃើញថាថ្ងៃស្អែកសៀវលីងមានប្រឡងខ្ញុំត្រូវទៅជួយបញ្យលកូន មែនទេបើអញ្ចឹងស៊ីលីមកញ៉ាំបាយដែរទៅឲ្យបានមកជួបអ៊ំស្រីណា អញ្ចឹងខ្ញុំទៅយកស៊ីលីងមក ឈប់លោកកុំទៅរកកូនខ្ញុំណាខ្ញុំទៅហើយវាភ្លេចខ្ញុំមិនប្រាក់ទេយកវិញទៅហើយ បាទជើងសព្រាត ហើយយ៉ាប៉ាគ្រឿងថតសម្លេងប៉ាល្អមែនតែនថតសម្លេងបើកទ្វារបានច្បាស់ណាស់ មែនទេក៏សំដែងបានដូចណាស់ តាមប៉ានឹង កុំដាក់ខ្លួនអីអាកូនសំឡាញ់ឯនេះបើម្នាក់ក៏សោះវិច័យក៏ធ្វើជាតារាល្បីឈ្មោះបានដែរ អ៊ំឈិនដូរឆ្នាំលើកនេះគូតែបានធូរហើយណា ណែបកស៊ីយ៉ាមុខមាត់ស្រស់ស្រាយមានស្នាមញញឹមឬពាក្យចចាបារាមជាការពិត ចាំរាម ជាព័ត៌មានខ្សឹបខ្សៀវបានឮបកថាបងនៅជាមួយមេម៉ាយដែលមានអាយុប្អូនដល់ទៅ20ឆ្នាំបានផឹកស្រាបកុលឲ្យមែនទេបង បានហើយមិនស្រឡាញ់គ្នាត្រូវមួយដៃបាត់ហើយមនុស្សហាត់ក្បាច់គូនដូចជាខ្ញុំនេះគឺមានចិត្តស្មោះឲ្យមនុស្សស្រីម្នាក់នឹងនៅក្បែរប្រាប់ឲ្យទៅគឺខ្ញុំដេញគេទៅបាត់ហើយមិនចឹងមិននឹងអាចសោយបានទៅ មករវល់ជាមួយលោកគ្រូណាលោកគ្រូចង់ចិញ្ចាំរាល់ថ្ងៃថ្ងាស់ជ្រឿជ្រួញអស់ហើយ មែនទេលោកស្រីជីអ្មេចបានជាដៃហើមបែបហ្នឹង មិនសាមិញផ្ទះខ្ញុំសុកភ្លើងក៏ដាច់ភ្ញាក់ក៏ដួល គ្រាន់តែដាច់ភ្លើងសោះមិនក៏ភ័យបែបហ្នឹង មនុស្សស្រីព្រលឹងតិចលួសព្រលឹងស្លាប់បានណា មែនហើយលោកគ្រូណែថ្ងៃនេះមានព័ត៌មានថ្មីមានមេម៉ាយម្នាក់ចូលចិត្តគិតថាខ្លួនឯងជួបខ្មោចធ្វើឲ្យសរសៃប្រសាទមិនសូវប្រក់ក្តីពេលយប់3កូនទៅលើថ្នល់ហើយនិយាយថាមិនទៅផ្ទះកូនស្រីគេអាយុសកលនឹងវិនមកជាមិនស្រីនឹងទៅដឹង ប៉ាបងឈិន លោកតាលោកអ៊ំឈិនអ៊ំប្រុសអ៊ំស្រី នៅវិនអ្មេចក៏មុខសោយបែបហ្នឹងមិនស្រួលខ្លួនមែនទេ អត់បានជួបសៀវលីងថ្ងៃនេះគេអត់ទៅបោក្លាប់ទេ គេមិនជាក្មេងព័ត៌មាននឹងទេដឹង ព័ត៌មានអីទៅ មានព័ត៌មានថាស្រីម្នាក់បានជួបខ្មោចយប់3កូនរត់តាមផ្លូវមិនព្រមចូលផ្ទះនោះទេអាចជា ព័ត៌មាននឹងខ្ញុំឃើញហើយស្រីសញ្ជាតិឥណ្ឌានិងប៉ាគីស្ថាន អាតុងអាយក៏មើលដែរមែនសញ្ជាតិឥណ្ឌា លុះប្រឡងអស់ហើយមិននិយាយឲ្យចប់ទេនិយាយបានតែពាក់កណ្ដាលហេអ្មេចបានជាស៊ីវលីងអត់ទៅបោក្លឹបអញ្ចឹងហើយមានរឿងអី មិនមែនទេគ្រូលីប្រាប់ថារេប៊ីកាផ្លាស់ទៅនៅ New Territory ចង់បើកកសិដ្ឋានតូចតាចល្អហើយនាងផ្លាស់ទៅឆ្ងាយបានទុកចិត្តហើយ ទុកចិត្តមែនតែពីអ្នកនេះទៅគ្មានបន្លែធម្មជាតិឲ្យញ៉ាំទេ អាឡូមីសេជាមិនដែរ គឺអញ្ចេះទេម្សិលមិញពេលខ្ញុំទៅជួយឯងរៀបចំអីវ៉ាន់បូវីនៅផ្ទះផ្លេចយកសិភៅកំណត់ត្រាមកវិញឯងនៅផ្ទះទេពេលបង្រៀនយូហ្គាហើយខ្ញុំទៅយកសិភៅកំណត់ត្រា ពេលនេះខ្ញុំនៅធនាគារប៉ុន្តែឯងទៅឯងមានកូនសោផ្ទះរបស់ខ្ញុំតែ អញ្ចឹងក៏បានដែរសុំទោសណាខ្ញុំសស្រាក់សស្លាត់ណា សស្លាត់អីទៅមួយរយៈនេះឯងមកជួយខ្ញុំញឹកញាប់ណាស់ក៏ភ្លេចភ្លាំងខ្លាំងអរគុណណាស់ មិត្តភក្តិគ្នាមិនបាច់គួរសមទេឯងធ្វើកិច្ចការទៅចាំខ្ញុំទៅផ្ទះឯង អូខេបាយបាយ អ
កួតឡើងភ្នំមែន ហើយក្រោយបងមានថ្ងៃឈប់ពីសប្តាហ៍តើដើរលេងជាមួយគ្នាទេ បានតែបងខ្លាចខ្ពស់មិត្តភក្តិខ្ញុំច្រើនអ្នកទៅលោតប៉ាន់ជីចាំនៅញូហ្សេឡង់ពួកគេថារំភើបសប្បាយណាស់ ចង់រំភើបទៅមកឌីមួយទឹកមើលផ្កាយថ្មទេ ហើយបងព្រមចុះសមុទ្រតែមិនព្រមឡើងភ្នំទេ ធ្វើយ៉ាងម៉េចទៅបើបងខ្លាចខ្ពស់ អ្នកស្រីជឹង លោកគឺ ខ្ញុំជាបងប្រុសរបស់ចេះ លោកហ៊ានមករកខ្ញុំទៀតទេលោកសម្រាប់ស្វាមីខ្ញុំមែនទេ ខ្ញុំហ៊ានមករកនាងព្រោះខ្ញុំមិនបានសម្លាប់ស្វាមីនាងទេ មិនក៏មូលបង្កាច់ស្វាមីខ្ញុំថាសម្រាប់ប្អូនប្រុសលោកមិនដឹងមនុស្សល្អទេទៅ ខ្ញុំសូមពេល3នាទី 1នាទីក៏ខ្ញុំមិនចង់ជួបលោកដែរ នាងមិនចង់ដឹងទេថានរណាសម្លាប់ស្វាមីនាង យកអីដែរ មិនបាច់ទេគេអង្គុយតែមួយផ្លែតទៅហើយ3នាទីចាប់ផ្ដើម ខ្ញុំធ្លាប់បានសង្ស័យថាបូវីជាអ្នកសម្លាប់ចេះតែក្រោយពីបូវីស្លាប់ហើយទើបខ្ញុំគិតថាអ្នកដែលសម្លាប់ចេះនិងបូវីគួរតែជាមនុស្សតែមួយ ជាអ្នកណាទៅ អាឡិច អាឡិចឯងទៅមិនរួចទេអាឡិចនិងបូវីរៀនមកជាមួយគ្នាជាមិត្តភក្តិដែលស្រឡាញ់គ្នាណាស់ គិតមើលច្បាស់ទៅសម្ព័ន្ធភាពរវាងពួកគេអាឡិចជាអ្នកដឹកនាំមករហូតបូវីជាអ្នកធ្វើតាមបូវីមិនដែលប្រឆាំងនឹងបញ្ជាអាឡិចនោះទេ ហើយវាប្លែកអីអាឡិចជាចៅហ្វាយរបស់បូវីស្ដាប់តាមគេជារឿងធម្មតាទេ មិនមែនតែរឿងការងារទេសូម្បីតែរឿងផ្ទាល់ខ្លួនអាឡិចក៏ធ្វើជាមេដឹកនាំដូចជាអ៊ំទូខាណូសមត្ថភាពរបស់អាឡិចគឺល្អបំផុតណាស់ថែមទាំងបានមេដាយឈ្នះដាច់ទៀតផង ហើយយ៉ាងម៉េច វិភាគតាមផ្នែកចិត្តវិទ្យាក្មេងក្រុមអាឡិចរមែងដើរតួជាអាហ្វាមេរហូតមានតួនាទីចេញវិជ្ជាសម្រាប់ហើយចេញវិជ្ជាគេជាមនុស្សក្លាហានចូលចិត្តសម្ដែងសមត្ថភាពរបស់ខ្លួនឯងពេលមានរឿងនៅក្នុងក្រុមគេគឺជាអ្នកមុនគេដែលក្រោកឈរឡើងនាំសមាជិកគ្រប់គ្នាដើម្បីដោះស្រាយបញ្ហា ខ្ញុំស្គាល់អាឡិចមកច្រើនឆ្នាំគេចរិតបែបនេះតែរហូតនឹង បាទនាងក៏យល់ស្របដែរថាក្នុងក្រុមពួកនាងអាឡិចដើរតួជាអាហ្វាមែលមិនក៏ក្រោយពីបូវីស្លាប់ទៅគេមិនដែលមករកនាងឬក៏បារម្ភពីនាងសោះ លោកតាមដានខ្ញុំមែន ខ្ញុំតាមដានអាឡិច មិត្តភក្តិស្លាប់ទាំងមូលគេត្រូវកើតទុំតែមីសែលភរិយាគេមកកំដរខ្ញុំរហូតតាមជួយខ្ញុំ តាមចរិតរបស់អាឡិចទោះបីជាគេកើតទុកក៏ដោយគេត្រូវតែមកជួយមិត្តភក្តិធ្វើបុណ្យសពដោយខ្លួនឯងដែរមិនមែនត្រឹមតែឲ្យភរិយាមកជួយនោះទេនាងគិតមើលមើលថាអាហ្វាមែលមានភាពក្លាហានមិនក៏សុកគេកិច្ចវេះបែបនេះហេតុផលមានតែម្យ៉ាងគេរអៀលខ្លួនព្រោះពាក់ព័ន្ធនឹងការស្លាប់របស់បូវីគេមិនហ៊ានមកជួបមុខនាងបើមានឱកាសបានជួបអាឡិចនិយាយរឿងបូវីជាមួយគេឲ្យបានច្រើនហើយសង្កេតមើលប្រតិកម្មរបស់គេបើនាងមានជួបអីអាចទេមករកខ្ញុំបាន អាឡិច ស៊ីនឌីយ៉ាងម៉េច លោកមកជាមួយនឹងមីសែលទេ មែន មិនក៏មិនឡើងទៅ នាងថាទៅមកផ្លែនបន្តិចទៀតចុះមកហើយ ពួកយើងឡើងទៅផឹកកាហ្វេជាមួយមីសែលហើយរួចចាំទៅ មិនអីទេខ្ញុំចាំត្រង់នេះល្អជាងនាងឡើងទៅចុះបើបានជួបអាឡិចនិយាយរឿងបូវីជាមួយគេឲ្យបានច្រើនហើយសង្កេតមើលប្រតិកម្មរបស់គេ អូមែនហើយពេលនៅរៀនបូវីធ្លាប់ទៅឡើងភ្នំទេ ឡើងភ្នំហ៎មិនក៏សួររឿងនេះ មិញខ្ញុំទៅយករបស់បូវីនៅទូដៃធនាគារបានដឹងថាការនៅរៀនគេបានរួមប្រកួតឡើងភ្នំថែមទាំងបានពានរង្វាន់ទៀតលោកមើលទៅ មិនចាំបាច់យកចេញទេខ្លាចវាធ្លាក់បែកអាហ្វាមែលមានភាពក្លាហានមិនក៏សុកកិច្ចវេះបែបនេះហេតុផលមានតែម្យ៉ាងគេរអៀលខ្លួន មែនហើយពាននេះគេដាក់ក្នុងទូដែកមករហូតគេពិតជាស្រឡាញ់វាខ្លាំងណាស់តែលោកស្គាល់បូវីមកយូរហើយលោកគួរតែដឹងថាគេខ្លាចខ្ពស់មិនក៏គេឡើងភ្នំបានពីរ មែនខ្ញុំក៏គិតថាចម្លែកមីសែលថាទៅមកផ្លែតឲ្យមិនក៏យូរបែបនេះអូមកហើយ ស៊ីនឌីមកហើយ មែនហើយឃើញសិភៅកំណត់ត្រាហើយនឹង ឃើញហើយស្អែកខ្ញុំទេមកនិយាយរឿងលម្អិតការបញ្ចុះបូវីណា អូខេបាយបាយអាឡិច បាយបាយ បាយបាយ យើងទៅ
ម៉ាក់កាត់អីម៉ាក់កុំធ្វើឲ្យខ្ញុំភ័យម៉ាក់ ម៉ាក់កាត់អី បងម៉ាក់ធ្វើទុកខ្លាំងណាស់ ហៅពេទ្យអលឿនថ្នមម៉ាក់ចាំមិនជំងឺបេះដូងកម្រើកឯងសូមទោសពេលនេះខ្ញុំមិនអាចលើកទូរស័ព្ទបានទេសូមផ្ញើសារជាសំឡេងខ្ញុំនឹងតបទៅវិញឆាប់នេះ អាឡូជីមខ្ញុំស៊ីនឌីណៃលោកនិយាយត្រូវអាឡិចដូចជាចម្លែកពិតមែនខ្ញុំចង់ជួបលោកបានទទួលសារនេះហើយទេមកខ្ញុំវិញផងលោកនេះពូឲ្យពួកយើងមកមានដំណឹងល្អមែនទេ ត្រួតពិនិត្យរបស់ហ្វាំងស៊ីឡុងម្ដងទៀតឃើញម្យ៉ាងដោយចៃដន្យលើកវលបន្តោងសោដែលជួបជាមួយនឹងសពហ្វាំងស៊ីឡុងពួកយើងបានឃើញ DNA របស់ជើងជាហួរ កវលបន្តោងសោជារបស់សមាជិក Fan Keno Club ដំបូងគិតថាជារបស់ Fan ស៊ីឡុងតែមើលទៅដូចជារបស់ជើងជាហួរ ហ្វាំងស៊ូជូផ្លោះចម្លើយថាពេលជើងជាហួរនឹងថាមិនមែនជារបស់ហ្វាំងស៊ូឡុងគេទៅលួចបើកទូដើម្បីរកក្រវល់បន្តោងសោនេះ បើហ្វាំងស៊ឺឡុងត្រូវជើងជាហួរសម្លាប់ហើយអ្នកណាសម្លាប់ជើងជាហួរ យើងសន្និដ្ឋានថាការសម្លាប់ហ្វាងស៊ឺឡុងហើយកប់នឹងម្នាក់ឯងមិនអាចធ្វើបានទេ អ្នកដែលគួរឲ្យសង្ស័យបំផុតគឺអាឡិច យ៉ាងម៉េចជីម អាដាអ្នកស្រីជើងតាក់ទងមកខ្ញុំ អ្នកស្រីជើងភរិយាជើងជាហួរឯង មែនខ្ញុំទៅរកនាងឲ្យសង្កេតមើលអាឡិចរួចហើយនាងក៏ទៅរកខ្ញុំតែខ្ញុំមិនបានលើកនាងនិយាយពី3ប្រយោគថាចង់ជួបខ្ញុំនាងថាអាឡិចដូចជាចម្លែកពិតមែនរួចហើយខ្ញុំក៏ទៅរកនាងតែនាងមិនលើកខ្ញុំខ្លាចថានាងមានរឿង អូខេខ្ញុំទៅផ្ទះនាងជាមួយលោក ឬមួយមានរឿងអី សារទេម្ដងទៀតទៅ ទូរស័ព្ទនៅខាងក្នុងភ្លើងក៏បើកត្រូវតែទម្លាយទ្វារហើយ 給推算，決意將推翻，疑惑靜待日後尋事實未晚，就地目擊他，越走近越變差，事實在分岔，重重謎團連環事態，千種心理見解，一種天理已在旁觀他。未及目擊他，用實驗做推翻。沒漏洞偏差，仍能尋回混亂狀態，可分析去拆解，怎解釋理性共情之間？